បាទសួស្តី fan ឥឡូវយើងវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតណាឥឡូវយើងមកបង្ហាញជាមួយនឹងការងារផាត់ background នេះបងប្អូនការងារផាត់ background ជុំវិញកដៃអីចឹងណាហើយការងារនេះយើងធ្វើមកប៉ុណ្ណឹងនេះការងារផាត់នេះយើងផាត់ជាប្រភេទបដិញស្មោលធម្មតាធម្មតាទេអ្នកនរគ្នាហើយការងារនេះរៀងយូរដែរតែខ្ញុំទៅកាត់យកមកកាត់ជាវីដេអូវែងឲ្យអ្នកនរគ្នាបានទស្សនាអញ្ចឹងណាហើយខ្ញុំលើកយកមកតាការងារផាត់ background អញ្ចឹងអ្នកនរគ្នាការងារ background លើកទី1គាត់គឺបានតែប៉ុណ្ណឹងទេអ្នកនរគ្នាហើយយើងតទៅមើលការងារផ្សេងផ្សេងទៀតការងារមួយនេះដែរគឺផាត់ background ដូចគ្នាទេផាត់នៅកែងដៃគាត់បន្តពីការងារចាស់អ្នកការងារចាស់គឺផាត់នៅខាងក្រោមអញ្ចឹងឥឡូវគាត់បន្តឡើងនៅលើហើយគាត់មកផាត់នេះចំពេលដែលគាត់ដួលម៉ូតូអត់ទាន់ជាដាច់ឃើញនៅប្រឡោះម្ដុំហ្នឹងអ្នកគ្នាឃើញអានេះមិនយើងសាក់ទៅដាច់ទេណាវាច្រឡំថាសាក់ទៅដាច់ម្ដុំអត់ទេអានេះគាត់ដួលម៉ូតូទៅវាស្នាមអញ្ចឹងយើងសាក់ពីលើអាស្នាមហ្នឹងក៏វាអត់ជាប់ដែរតវាជាដាច់បានយើងសាក់ទៅវាជាប់អញ្ចឹងហើយជាអត់ទាន់ដាច់អញ្ចឹងទុកប៉ុណ្ណឹងទៅទៅមកប្រឡោះឲ្យគាត់ទៅសាមញ្ញផាត់ពេញឲ្យគាត់ទៅហើយការងារយើងថ្ងៃនេះបានតែប៉ុណ្ណឹងទេអ្នកនរគ្នាហើយហ្នឹងហើយអ្នកនរគ្នាមើលការងារយើងផាត់ background ទៅសារយើងមកបង្ហាញថ្ងៃនេះគឺបង្ហាញការងារផាត់ background បែកែងកែងដៃអ្នកនរគ្នាអញ្ចឹងដាក់មកពេញសាច់ឲ្យទៅតែការងារនេះ background ដូចមិន background ខ្ញុំទេដូចជាការគាត់អូសថ្នេរគឺមិនការងារខ្ញុំទេការងារផាត់ការជុំវិញកជើងម្ដងអ្នកនរគ្នាការងារផាត់ background ជុំវិញកជើងឲ្យគាត់បវល់ឲ្យមើលទីមកឃើញថាកប់ស្រីតែម្ដងអ្នកនរគ្នាការងារកន្លែងខ្ញុំផាត់ធ្វើតាមទឹកលុយដែរទេអ្នកនរគ្នាអត់ថ្លៃទេធ្វើតែតាមទឹកលុយយើងមានតិចធ្វើតិចមានច្រើនធ្វើច្រើនអីចឹងហើយយើងមកមើលការងារថ្មីមួយទៀតផាត់ background ការងារនេះផាត់បដិញស្មោលទេអ្នកនរគ្នា ពេលជាទៅมันឃើញសម្ោច្បាស់អញ្ចឹងឥឡូវវាឃើញសូវច្បាស់ហើយការងារផាត់ខាងក្រោមមិនមែនការងារខ្ញុំអ្នកធ្វើខាងលើនេះកន្លែងថ្មីថ្មីការងារខ្ញុំការងារខាងក្រោមគឺមិនមែនការងារខ្ញុំធ្វើទេហើយការងារអូសថ្នេរក៏មិនមែនការងារខ្ញុំដែរអ្នកគ្នាអាចមើលការងារជាក់ស្ដែងបានហើយហ្នឹងហើយយើងមកផាត់តែ background ពេញប្រហើយឲ្យគាត់តែប៉ុណ្ណឹងនេះហើយសារគាត់ធ្វើតែប៉ុណ្ណឹងសិនចាំថ្ងៃណាគាត់តនេឬក៏គាត់មានថវិកាទៀតគាត់បន្តទៀតឥឡូវយើងមកមើលការងារមួយទៀតការងារផាត់ background ដូចគ្នាណាហើយការងារនេះខ្ញុំផាត់ឲ្យគាត់តវាចាស់ដូចតែគ្នាទេការងារផាត់ background ផាត់ background អញ្ចឹងការងារ background ថ្ងៃនេះយើងបានតែប៉ុណ្ណឹងទេអ្នកនរគ្នាហើយការងារគាត់ផាត់ខាងក្រោមក៏មិនមែនខ្ញុំអ្នកផាត់ដែរការងារតាថ្មីថ្មីអានេះគាត់ស្នាមដែរអ្នកនរគ្នាគាត់ជាមិនទាន់ដាច់ដូចគ្នាអញ្ចឹងហើយយើងអត់អាចផាត់ជាន់ពីលើបានទេយើងគ្រាន់តែទុកមកផ្លោះអីសិនណាចាំពេលណាគាត់ជាដាច់គាត់មកយើងថែមពីលើឲ្យគាត់ទៅហើយគាត់នៅប្រហើយ background ដែរមិនទាន់ហើយទេ background ដៃគាត់ហ្នឹងហើយរូបក៏មិនទាន់បានដែរណាគឺនៅទាំងអស់តែម្ដងបាទគាត់ចាំមានពេលឬក៏មានថែមកែអីគាត់មកថែមម្ដងតិចម្ដងតិចតទៅហើយរូបយើងការងារយើងថ្ងៃនេះបានតែប៉ុណ្ណឹងទេអ្នកគ្នាមើលការងារជាក់ស្ដែងបានបាទហើយការងារនេះគាត់ធ្វើបាន2ដងអ្នកគ្នាហើយការងារថ្នេរអីក៏នៅច្រើនណាស់អញ្ចឹងគាត់នឹងមកផាន់នៅថ្ងៃក្រោយទៀតសម្រាប់គ្នាយើងដែលចង់សាកចង់អីអាចតែអ្នកក្នុងភាសាកន្លែងខ្ញុំបានបាទអរគុណច្រើន។